mà này dây rương thốt mùi mà bọn sẽ đập dây bùn dây rương cái vô mình tên cái cả bị ở đầu thiệt có nó cứ nhom thông mà đá oi tầm miền bali thế ngay cứ nhom tay tay chành một đờ đâm phải vô bali thế ngay hay rồi mưa tiệm khnon nó cứ ăn miền điện đầu thế đôi chụp phum cái thứ như scum sky mà hai cái miền khlang mùi nè nhé cái này cứ khlang tục là bỏ chả thế sao tại nhom đa mô nhom nó chẳng ai phải chỉ nó bị plau nhom đọc này mỗi nhom ăn khơi nhở mình chấm được thế tao bụiยังไงเนี่ยบụiเนี่ยนมขาวบụi cứ lươn lên tên đôi ruột riêng đôi hai cái này cái bìa cái ruột riêng cái đôi một lỗ mơ răng chân nó đôi bẹ sọ vinh plasma bẹ ao sọ thùng đấy ao pet chứ mà tại ao đang đơn chứ sọ vinh plasma mà tại ăn bên mục thì chẳng ai cứ nhom mẹ rong thật luôn anh sớm mai đâu phải cho nhom sớm mai á rồi phê vậy chứ rồi cái kịch luôn anh nhom các bạn tàu search rồi có sao xem trong YouTube thàประเภทแบบนั้นnóจะปนคือเมียนอ่อนสิ่งนี้คือเมียนเมนจังคือเมียนเมนมันได้ธรรมดาในក្នុងសាសនាពុទ្ធរបស់យើងភ្នែកយើងអាចព្រើភ្នែកបានតិចរបស់យើងគឺយើងអាចស្ដាប់ច្រឡំបានប៉ុន្តែចិត្តវិញ្ញាណរបស់យើងគឺឬក៏សញ្ជាតិវិញ្ញាណរបស់យើងវាអត់អាចកុហកយើងបានទេអានេះគឺខ្ញុំថតស្ដែងឲ្យបងប្អូនមើលហើយខាងលើនេះគឺជាភ្នំទេភ្នំមិនតែអត់ខ្ពស់ទេគឺមានពហិគឺស្ងប់ស្ងាត់មែនទែនហើយមើលដើមឈើគឺខ្ញុំស្រឡាញ់ណាស់ដើមឈើល្អមែនទែនឈើហើយនិយាយបើថាខ្ញុំឃើញហើយគឺខ្ញុំខ្លាចរហូតដល់10ថ្ងៃប៉ុន្តែខ្ញុំខ្លាចខ្ញុំរម៉ូចឹងហ្នឹងម្ដុំហ្នឹងលក្ខណៈខ្លាចចិត្តមួយខ្លាចចិត្តមួយនៅតែចឹងចិត្តមួយហ៊ានចិត្តមួយខ្លាចចឹងហ្នឹងប៉ុន្តែពេលខ្លះថ្ងៃណាដេកយប់អត់ហ៊ានមើលតាមកញ្ចក់ទេមើលព្រៃឈើរបស់គេបងប្អូនជប៉ុនគឺគេដាំទេដាំឈើនេះដល់អាយុដែលគេត្រូវកាត់គេនឹងកាត់ហើយនេះគឺជាពហិអត់សមមានមនុស្សមកទេដោយសារតែពហិនៅក្នុងសហគមន៍ចឹងវាស្ងាត់មែនទេបងប្អូនមើលដើមឈើគឺដោះស្លែបើតាមជំនឿយើងខ្លះយើងអាចគិតថាមានរុក្ខទេវតាស្រ័យនៅអញ្ចឹងហើយផ្លោនឹងដោះស្លែឲ្យមើលដើមឈើពេលច្រើនខ្ញុំចូលមកតែម្នាក់ឯងទេអត់មានមនុស្សទេហើយវិហារនេះគឺពេលច្រើនគឺមនុស្សអត់សូវចូលមកទេយើងដឹងហើយគឺជាកន្លែងសក្ការៈស័ក្តិសិទ្ធិមួយរបស់សាសនាស៊ីនតូចឹងហើយនៅពេលដែលយើងឃើញសសរធូរីអូនេះមានប្រហែលជាមានអ្នកមកហើយដោយសារមានបើកភ្លើងជាកន្លែងសក្ការៈរបស់សាសនាស៊ីនតូនៅពេលយើងឃើញសសរធូរីយើងត្រូវមុនយើងឆ្លងកាត់ព្រោះជំនឿរបស់ជនជាតិជប៉ុននៅពេលដែលយើងធ្វើការឆ្លងកាត់សសរធូរីហ្នឹងហើយគឺស្មើនឹងយើងចូលដែនដីអាទិទេពហើយវាជាខ្លងទ្វាររបស់អាទិទេពចឹងយើងធ្វើការអោនគោរព2ដងមុននឹងយើងដើរចូលទៅនេះគឺខ្ញុំអោនគោរព2ដងហើយបងប្អូនមើលទេសភាពខ្ញុំបើខ្ញុំអោនចូលមានអារម្មណ៍ថាព្រឺមែនទេហើយទេសភាពក៏ស្ងប់ស្ងាត់អស់មែនទេ